នាយចែកចៃមានវិបត្តិធ្ងន់ធ្ងរដល់ស្រ័យមិនចេញបានទិញសាំង3ដបមកចាក់ស្រោចលើខ្លួនរួចដុតសម្លាប់ខ្លួនឯងខាត់បងខ្មុំបរិះម្នាក់មិនដឹងថាមានវិបត្តិអ្វីនោះទេបានធ្វើអត្តឃាតដោយបានទិញសាំង3ដបមកចាក់ស្រោចលើខ្លួនប្រាណរួចដុតខ្លួនឯងទាំងរស់បណ្ដាលឲ្យស្លាប់យ៉ាងរអធមនៅចំណុចទីតាំងដីឡូស្ថិតនៅក្នុងភូមិត្រពាំងថ្លុងទី1ឃុំត្រពាំងថ្លុងស្រុកពញាក្រែកនៅថ្ងៃទី25ខែកក្កដាឆ្នាំ2024នេះមន្ត្រីនគរបាលស្រុកពញាក្រែកបានប្រាប់ឲ្យដឹងនៅព្រឹកថ្ងៃទី26ខែកក្កដាឆ្នាំ2024នេះថាគេបានឃើញឈ្មោះបុរសហំដុនអាយុ36ឆ្នាំរស់នៅភូមិកសាងឃុំចងរងស្រុកចិត្តបុរីខេត្តកោះចេះបានមកជួលបន្ទប់ស្នាក់នៅក្នុងភូមិត្រពាំងផ្លុងទី1ទើបតែបានរយៈពេល5ថ្ងៃប៉ុណ្ណោះក៏ស្រាប់តែមានរឿងហេតុបានកើតឡើងដោយមិនមានអ្នកភូមិណាម្នាក់បានទៅជួយអន្តរាគមន៍តាន់ពេលវេលានោះទេប្រភពខាងលើបានបន្តទៀតថាកាលពីវេលាម៉ោង 12:50 នាទីរសៀលនៃថ្ងៃទី25ខែកក្កដាឆ្នាំ2024នេះជនរងគ្រោះបានចូលទៅហូបបាយនៅផ្ទះលោកបាយមួយកន្លែងស្ថិតនៅក្នុងភូមិត្រពាំងផ្លុងទី1ព្រមទាំងបញ្ចូលថ្មទ្រលស័ព្ទផ្ញើអ្នកលោកបាយហើយបរិះនេះបានដើរចេញតាមបណ្ដោយផ្លូវថ្នល់ចម្ងាយប្រមាណ50ម៉ែត្រហើយក៏បានយកដបសាំងចំនួន3ដបតូចស្មើនឹង1លីត្រកន្លះចាក់ស្រោចមកលើខ្លួនប្រាណរួចយកដាច់កេះដុតខ្លួនបណ្ដាលឲ្យឆេះបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងហេតុការណ៍ខាងលើនេះមិនមានអ្នកណាជួយជន់ដងគ្រោះបានទាន់ពេលវេលានោះទេជាហេតុបណ្ដាលឲ្យដេកដួលនៅលើដីបន្ទាប់មកក៏បានស្លាប់បន្តិចក្រោយមកទៅប្រតិជនសង្គ្រោះបន្ទាន់បានមកដល់ក្នុងគោលបំណងដឹកយកទៅសង្គ្រោះនៅបន្ទាយពេតែហួសពេលបាត់ទៅហើយជាមួយគ្នានោះដែរសមត្ថកិច្ចបានស្រាវជ្រាវហើយផ្ទះលោកបាយក៏បានយកទ្រព្យសម្បត្តិដៃមួយគ្រឿងដែលជនរងគ្រោះផ្ញើទុកនៅទីនោះបើកមើលតាមបណ្ដាញសង្គមឆាតប្រាប់ទៅគេឯងរួមទាំង Telegram រូបគេសំលៀកអ្នកទាំងអស់គ្នាគ្មានថ្ងៃវិលវិញសមត្ថកិច្ចបានបញ្ជាក់ថាចំពោះមូលហេតុបរិះនេះដាច់ចិត្តធ្វើអត្តឃាតយ៉ាងដូចនេះអាចមានការពាក់ព័ន្ធនឹងរឿងលុយកាក់ដល់ស្រ័យមិនចេញឬវិបត្តិផ្លូវចិត្តអ្វីមួយបានជាកាត់ក្តីសម្រាប់ចិត្តទាំងសាំងចាក់ស្រោចមកលើខ្លួនឯងធ្វើអត្តឃាតយ៉ាងដូចនេះប្រុសដែលស្លាប់នោះមានរហស្សនាមថានាយចៃខ្ចីក្នុងក្រុមកំប្លែងមួយនៅរាជធានីភ្នំពេញហើយរយៈពេល5ខែមួយឆ្នាំទៅវិលត្រឡប់មកស្រុកកំណើតនៅក្នុងខេត្តក្រចេះម្ដងនៅដល់វេលាម៉ោង1យប់រំលងអាធ្រាត្រឈានចូលថ្ងៃទី26ខែកក្កដាឆ្នាំ2024ទៅបានសមត្ថកិច្ចជំនាញប្រកោសតទៅឲ្យក្រុមសាច់ញាតិយកធ្វើបន់តាមប្រពៃណីដោយឡែកមុន MC ចែកចៃសម្រាប់ចាត់ធ្វើអត្តឃាតបានឃើញគណនី Facebook របស់លោកកាលពី4ថ្ងៃមុនពលគឺថ្ងៃទី20ខែកក្កដាកន្លងទៅលោកបានប្រមូលរូបថតអនុស្សាវរីយ៍ចាស់ចាស់ជាច្រើនមកបង្ហោះព្រមជាមួយនឹងពាក្យពេចន៍ផ្លែកផ្លែកបង្កប់អារម្មណ៍សោកស្ដាយក្រៀមក្រំព្រមទាំងមានពាក្យពេចន៍សម្ដីលាអ្នកទាំងអស់គ្នាយ៉ាងក្តុកក្តួលថែមទៀតផងប៉ុន្តែគ្រប់គ្នាហាក់ស្មានមិនដល់ថាលោកកាត់ក្តីបែបនេះនោះឡើយសារដ៏កំសត់របស់នាយចៃខ្ចីបានរៀបរាប់ថាអ្វីៗនៅសល់តែអនុស្សាវរីយ៍ប៉ុណ្ណោះស្ដាយណាស់ខ្ញុំមិនអាចជួបរឿងទាំងនេះតទៅមុខទៀតទេដល់ពេលវេលាដែលខ្ញុំឃ្លាតឆ្ងាយពីបងប្អូនហើយមើលទៅខ្ញុំអស់បន់ត្រឹមនេះហើយផែនដីនេះឡើងជាចំណែកខ្ញុំទៀតហើយសំទោសអ្នកម្ដាយរបស់កូនផងដែលអ្វីៗកូនមិនបានធ្វើដើម្បីអ្នកម្ដាយបន្តទៀតបានព្រោះកូនអស់ក្តីសង្ឃឹមនឹងបន្តដំណើរទៅមុខទៀតហើយមនុស្សជាទីស្រឡាញ់ទាំងឡាយខ្ញុំអើយទៅមុនហើយសូមអហោសកម្មឲ្យខ្ញុំគ្រប់គ្រប់គ្នាផងចុះសាធុសាធុនេះចែកចៃមានវិបត្តិធ្ងន់ធ្ងរដល់ស្រ័យមិនចេញបានទិញសាំង3ដបមកចាក់ស្រោចលើខ្លួនរួចដុតសម្លាប់ខ្លួនឯងខាត់បងខ្មុំបរិះម្នាក់មិនដឹងថាមានវិបត្តិអ្វីនោះទេបានធ្វើអត្តឃាតដោយបានទិញសាំង3ដបមកចាក់ស្រោចលើខ្លួនប្រាណរួចដុតខ្លួនឯងទាំងរស់បណ្ដាលឲ្យស្លាប់យ៉ាងអាណ ាធម៌នៅចំណុចទីតាំងដីឡូ
ឋិតនៅក្នុងភូមិត្រពាំងថ្លុងទី1ឃុំត្រពាំងផ្លុកស្រុកពញា